ថ្ងៃនេះជាថ្ងៃសម្ភាសន៍លើកចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានមកចូលរួមអ្នកណាគេឈ្មោះសុជាតិបាទគឺខ្ញុំធ្លាប់មានប័ណ្ណវិសោធន៍ធ្វើការជាក្រុមទេបាទមានធ្លាប់តាំងពីក្មេងៗកាលខ្ញុំអាយុបាទ4-5ឆ្នាំមកម្លេះបងអូអញ្ចឹងផងឡើយណាប័ណ្ណវិសោធន៍អីទៅបាទបងកាលនៅពីក្មេងខ្ញុំធ្លាប់ជ្រៀងប័ណ្ណគោរពទង់ជាតិជាមួយមិត្តភ័ក្តិនៅសាលារៀនបងជ្រៀងប័ណ្ណគោរពទង់ជាតិក៏ជាប័ណ្ណវិសោធន៍ដែរបាទបងអ្នកណាគេឈ្មោះស្រីធាចាខ្ញុំអោមិនអត់ទេមានដឹងថាខ្លួនឯងស្អាតទេចាដឹងល្អហើយហើយចុះមានដឹងថាស្រីស្អាតនឹងធ្វើការងារអីទេចាស្អីក៏ធ្វើដែរស្អីក៏ធ្វើមិនមែនទេត្រូវតែរើសការងារបន្តិចស្រីស្អាតច្រើនតែធ្វើលេខារបស់ចៅហ្វាយនាយឬជាលេខារបស់ប្រធានឮទេមិនត្រូវធ្វើការងារធ្ងន់ពេកទេអ្នកណាឈ្មោះលុចបាទលោកប្រធានសុំសួរលោកឯងមួយបើសិនជាជួបបរិសម្នាក់ខ្ពស់ជាងមានជាងសង្ហាជាងខ្លាំងជាងឯងឯងហ៊ានវាយជាមួយគេទេបាទខ្ញុំហ៊ានខ្ញុំមិនបង្អង់យូរទេខ្ញុំនឹងប្រមូលកំហឹងប្រមូលកម្លាំងចូលវាយបដកថយហើយកំទេចឲ្យខ្ទេចអេអេអីក៏ក្លាហានខ្លាំងម្ល៉េះព្រោះខ្ញុំឈឺចាប់ឈឺចាប់ឈឺចាប់ត្រូវមិនបានទេព្រោះតែគេយ៉ាយសោកសាខ្ញុំឯងនិយាយនឹងស៊ីនអត់ស៊ីនអេយើងដូចជាមិនត្រូវការបុគ្គលិកឆាវឆាវអញ្ចឹងទេអ្នកណាគេឈ្មោះកញ្ញាចន្ទធឿនចាខ្ញុំលោកចេះស្អីខ្លះអឺម៉េចមិនឆ្លើយអឺអីក៏បានដែរឲ្យតែលោកប្រធានចង់ចង់អស់ចាមែននេះបានគេហៅថាបុគ្គលិកដែលលះបង់ខ្ពស់អ្នកណាគេដាក់ឲ្យមកសំភារខ្ញុំមិនដឹងផងលោកប្រធានអើយឈឺក្បាលណាសួស្តីគេកំឡោះតើឯងមានទេពកោសលពិសេសអ្វីខ្លះទៅបាទលោកខ្ញុំមានទេពកោសលពិសេសត្រង់និយាយតទៅគេលេងចង់ស្ដាប់ហើយបើឆ្លើយតទៅគេលេងចង់សួរវាមិនដែរលោកចង់សាកមែនទេយើងចង់ស្ដាប់ពេលវេលាវាបានកន្លងផុតទៅអស់ទៅហើយតែអ្វីៗវាមិនទាន់កន្លងផុតនៅឡើយទេទោះបីជាខ្ញុំកំពុងអង្គុយនៅទីនេះតែចិត្តខ្ញុំមិនមែននៅទីនេះទេហើយចិត្តរបស់ឯងវាទៅណាខ្ញុំនឹកឃើញកាលពី20ឆ្នាំមុនមិត្តភក្តិចិត្តមួយថ្លាមួយរបស់ខ្ញុំម្នាក់វាសស្អាតនៅលើមុខគេមានបជ្រុយមួយចរិតលយលើពីនេះទៅទៀតគេក៏ស្រឡាញ់សង្ឃាខ្ញុំទៀតចឹងផងហ៎ថ្ងៃមួយយើងពីអ្នកចៃដនបានជួបជាមួយនឹងស្រីស្អាតម្នាក់នាងស្អាតខ្លាំងសំបីតែសុភាពរស់ដូចជាខ្ញុំមិនចេះស្រឡាញ់ស្រីមិនចេះញ៉ែស្រីទេក៏ទ្រាំជាមួយសម្រស់នាងមិនបានដែរស្អាតខ្លាំងណាស់ហើយមើលទៅហើយយើងទាំងពីរក៏ភ្នាល់គ្នាញ៉ែនាងឲ្យបានបើអ្នកណាឈ្នះនឹងប៉ាវបាយព្រឹកនៅទីបំផុតអាពួកម៉ាក់ថោកទីរបស់ខ្ញុំញ៉ែនាងបានធ្វើឲ្យខ្ញុំនេះឈឺចាប់ខ្លាំងណាស់អោះមិនបានឯងចាញ់រឿងចាញ់ឈ្នះគ្រាន់តែជាឱកាសចំអកលក់លុយតែប៉ុណ្ណោះតែក្រោយពីពួកម៉ាក់របស់ខ្ញុំបាននាងហើយអានឹងក៏វាចាញ់ឲ្យខ្ញុំដែរបានបាទអានេះបានគេហៅថាមិត្តភក្តិចិត្តមួយថ្លើមមួយមានអីចេះចែកគ្នាស៊ីពួកយើងទាំងពីរនាក់គឺមានបច្ច័យដោះរួមដូចគ្នាទើបយើងស្រឡាញ់ស្រីដូចគ្នាបានឈប់និយាយយើងលែងចង់ស្ដាប់ហើយអូឈឺក្បាលណាស់លោកលឿងថាចំណាំមុខតាមពិតគឺជាមិត្តភក្តិចាស់គ្នាសោះអេអាយរិននៅស៊ីសវត្តដែរអញ្ចឹងបានចាញ់ទទួលសារដូចគ្នាយើងធ្លាប់រិននៅស៊ីសវត្តជាមួយគ្នាប្រដឹកស្មានថាបានជួបឯងសោះសម្លាញ់បើចិត្តណាស់សម្លាញ់ទៅបានជួបចាស់ណាសតើអ្នករិនជាមួយគ្នាតោះសម្លាញ់ទៅក្រៅ